នេះសួរកុំតែមានបងប្អូនទាំងអស់គ្នាថ្ងៃនេះបងមកជួបគ្នាសាជាថ្មីជាមួយនឹងការធ្វើជក់ជើងមាន់ជើងទាណាបងប្អូនណាឲ្យ like ផ្សេងញ៉ាញ់បងប្អូនថ្ងៃនេះខ្ញុំនឹងឃើញគ្នាជក់ជើងទាហើយក៏បានជើងមាន់មកជាមួយដែរចឹងបងប្អូនតាដាក់ឲ្យវាច្រើនទៅដើម្បីយើងញ៉ាំបានច្រើនដែរបងប្អូនឥឡូវយើងមកធ្វើខាត់សោះជើងមាន់របស់យើងឲ្យឆ្អិនទៅហើយជាស្រង់ទៅជា15 20នាទីទៅស្រង់ទៅយើងដាក់ទឹកចាក់ឲ្យវានៅតែស្រួយនិយាយថាជើងទារបស់ខ្ញុំមានឯងគឺថាអូល្អមែនទេបងប្អូនអើយសាច់ក៏ស្រួយស្រប់តែម្ដងយើងសង់តែមកផ្លែទេណាបងប្អូនជើងទាស្រង់យូរដល់តំលួយអត់ឆ្ងាញ់ទេអញ្ចឹងយើងសង់មកផ្លែស្រង់យើងដាក់ទឹកកកទៅហើយក្បួនធ្វើជក់ជើងទារបស់ខ្ញុំណាខ្ញុំមិនចោលថ្ងៃទេបងប្អូនចាដាក់ថ្ងៃទៅដាក់ទឹកល្អណាស់បងប្អូនណាបងប្អូនជឿសាក់ដាក់ទឹកថ្ងៃយ៉ាងមើលហើយក្តៅល្អណាស់ទៅពេលយើងមកធ្វើជក់អត់ប្រកាសឆ្ងាញ់ខានទេហើយនៅពេលនេះខ្ញុំបកដាក់ទឹកក្រហមថ្ងៃម្ដងហើយថ្ងៃខ្មៅទេបងប្អូនអើយចាឆ្ងាញ់សាហាដាក់ទឹកចាបងប្អូនមានទឹកក្រហមក៏លោកដាក់ទៅពីព្រោះថាជក់ជើងមាន់ជើងទានេះបើសិនជាអត់ធ្វើអត់សូវឆ្ងាញ់ទេព្រោះជាវាអត់ដាក់ល្អណាស់យើងដាក់ឲ្យហល់វាឆ្ងាញ់មែនតែបើសម្រាប់អ្នកដែរគាត់ញ៉ាំហល់អត់បានចាអានឹងកាប់បន្ថយបានចាហើយទឹកត្រីប៉ុណ្ណឹងអញ្ចឹងណាបើសិនជាខ្ញុំដាក់ទឹកបួនកែខ្ញុំដាក់ទឹកត្រីបួនកែចាបើស្ទើររសជាតិអីខ្ញុំសុខចិត្តខានតាមក្រោយដូចជាស្ទើរមើលអីចឹងណាខ្ញុំសុខចិត្តខានតាមក្រោយហើយខ្ញុំថែមទឹកក្រូចឆ្មាទៅថា3កែវចាបងប្អូនខ្ញុំដាក់ទឹកក្រូចឆ្មា3កែវហើយខ្ញុំដាក់ប៊ីចេងដែរហើយនឹងស្ករនឹងចំនួន3កែវដូចគ្នាចាហើយបើសិនជាស្ទើរអីនៅពេលដែលបងប្អូនកន្លុកខាត់លក់មើលបើស្ទើរអីបងប្អូនអាចខានតាមចាបងប្អូនបានចាហើយខ្ញុំមិនសិនកន្លុកចាំមួយដាក់ស្រួលបងប្អូនអាចថាយើងកន្លុកសាច់បានកន្លុកអត់គ្រឿងអីចឹងណាវាលឿនចាបងដៃគឺថាខ្ញុំមកមិនដាល់ថាអត់អាចចូលភ្នែកទេគឺចូលភ្នែកដល់បងប្អូនមិនដាល់ទៅចូលភ្នែករហូតចឹងរាល់ថ្ងៃបានមិនសិនមួយនឹងឯងគឺថាស្រួលយើងកន្លុកហើយយើងកុំភ្លេចឲ្យបងប្អូនជាមួយនឹងខ្ទឹមសរបស់យើងចាក់ជាបន្តិចបន្តិចណាស្ដើងស្ដើងចានៅពេលដែលយើងធ្វើជ្រក់ដាក់វាទៅវាកាន់តែពុយទៅអស់យើងងុំល្អមែនទេឥឡូវខ្ញុំក៏លុកហើយហើយខ្ញុំក៏ថែមស្អនតិចទៀតពីព្រោះថាពួកទៅពួកជាស្ទើររសជាតិអស្ចារ្យខ្ញុំយករសជាតិប្រៃជូរអែមដឹកមកនៅពេលដែលយើងដាក់ទៅវាចូលជាជាមួយនឹងជើងមកជើងទីរបស់យើងបងប្អូនចាហើយយើងក៏កំពុងតែរៀបចំគ្រឿងដាក់លាយចាខ្ញុំក៏ខ្ញុំមិនចោលដែរបងប្អូនគឺខ្ញុំចាប់ជាចំណិតចំណិតចាំតែសៃដាក់ទៅចូលទៅក្នុងនឹងទៀតដើម្បីបានរសជាតិឈ្ងុយតែទៀតបងប្អូនខ្លះក៏ចូលចិត្តជាគល់ល្ក្រីចាដាក់គល់ល្ក្រីបានប៉ុន្តែខ្ញុំធ្លាប់ញ៉ាំគល់ល្ក្រីហើយវាឈ្ងុយម្យ៉ាងម្នាក់ទេក៏ប៉ុន្តែនៅពេលដែលយើងដាក់គល់ល្ក្រីពេលខ្លះវារៀងដូចជាស្កាត់ស្កាត់សម្រាប់ខ្ញុំណាបងប្អូនចាឥឡូវខ្ញុំប្រងទីមកធ្វើបែបនេះវិញចឹងហើយដល់យើងក៏ចាប់ដាក់លាយគ្រឿងរបស់យើងចាគ្រឿងជក់របស់យើងហ្នឹងចាបងប្អូនចាលាយឲ្យវាចូលទៅក្នុងមុំហ្នឹងឲ្យវាសប់ហើយវាចេញជាតិល្អមកចាំយើងដាក់ជើងមករបស់យើងចូលជក់ចឹងមកចឹងទីនេះបងប្អូនបើសិនជាចេះធ្វើនៅផ្ទះណាគឺថាយើងមិនចំណាយច្រើនទេនិយាយថាមកចាប់ដៃនឹងខ្ញុំធ្វើអស់3ម៉ឺន2000បងប្អូនចា3ម៉ឺន2000បើសិនជាយើងគិតថាយើងទាំងគេវិញមកប្រហែល10000ទីទីឯងបងប្អូនចា3ម៉ឺន2000នេះទាំងខ្ទឹមបំពងទាំងអុយបន្លែទាំងប្លុកគ្រប់យ៉ាងណាបងប្អូនបើចាស់គ្នាពីអ្នកដូចខ្ញុំថ្ងៃហ្នឹងខ្ញុំធ្វើគ្នាពីអ្នកបងរបស់ខ្ញុំម្នាក់តែអស់តែ 16000 នេះញ៉ាំមកឆ្អែត3 4 5 6អ្នកបងប្អូនចាហើយបើថាខ្ទឹមបំពងយើងអត់ខ្ជិលយើងធ្វើខ្លួនឯងទៀតណាកាន់តែចំណាញ់ព្រោះថាខ្ញុំទាំងខ្ទឹមបំពងមកកប៉ុងហ្នឹងអស់5000រៀលអញ្ចឹងបើសិនជាយើងទាំងខ្ទឹមយកមកធ្វើខ្លួនឯងបានច្រើនជាងនឹងពីបងប្អូនអានេះថាងាយៗណាចាយើងធ្វើខ្លួនឯងចំណាញ់ចំណាញ់ហើយញ៉ាំបានច្រើនពីបងប្អូនឃើញទេដំណងញ៉ាំមែនបើសិនជាបងប្អូនចូលចិត្តណាកុំភ្លេចជួយ like ជួយ share comment subscribe ប្រអ្នកមួយផង